ផ្លូវជាតិលេខ4គឺជាផ្លូវជាតិមួយដែលមានភាពមមាញឹកជាងគេភាគច្រើនចរាចរណ៍ពេលព្រឹកនិងពេលល្ងាចគឺតែងតែមានការកកស្ទះចរាចរណ៍ជារឿយៗមានកត្តាជាច្រើនដែលធ្វើឲ្យមានការកកស្ទះចរាចរណ៍គឺដោយសារតែឡានដឹកកុងតឺន័រច្រើនគ្រឿងចេញពេលដំណើរគ្នាជាមួយអ្នកធ្វើការងារតាំងពេលចូលធ្វើការនិងចេញពីធ្វើការផ្លូវជាតិលេខ4ជាផ្លូវសេដ្ឋកិច្ចមួយផងដែរដែលមានរោងចក្រជាច្រើនត្រូវបានសាងសង់ឡើងជាពិសេសគ្រាន់តែនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រុងភ្នំពេញមួយមានរោងចក្រជាច្រើននៅក្នុងតំបន់សេដ្ឋកិច្ចមួយនេះនិងនៅជាប់ផ្លូវជាតិលេខ4នេះក៏មានរោងចក្រជាច្រើនផងដែរដោយសារកត្តានេះដែលចំពេលដែលកម្មករចូលធ្វើការនិងចេញពីកន្លែងការងារធ្វើឲ្យចរាចរណ៍ណែនណានតន់តាប់ធ្វើឲ្យការកកស្ទះចរាចរណ៍ម្ដងគឺយូរម៉ោងបើនិយាយពីចំនួនប្រជាជនដែលរស់នៅតាមដងផ្លូវនេះក៏មានការរស់នៅច្រើនផងដែរដោយសារអ្នកធ្វើការនៅក្នុងរោងចក្របានជួលផ្ទះក្នុងការស្នាក់នៅដើម្បីចាត់កន្លែងធ្វើការរបស់ពួកគេបញ្ហាចរាចរណ៍ដ៏ស្មុគស្មាញនៃផ្លូវជាតិលេខ4នេះបានបណ្ដាលឲ្យមនុស្សស្លាប់នៅលើដងផ្លូវក៏ច្រើនជាងផ្លូវជាតិដទៃទៀតផងដែរការកកស្ទះចរាចរណ៍ភាគច្រើនគឺនៅចន្លោះពីផ្សារអូដឹមរហូតដល់បូរីពិភពថ្មីកំពូលបើយើងមើលនៅលើដងផ្លូវពេលស្ទះចរាចរណ៍ម្ដងមានយានជំនិះគ្រប់ប្រភេទដែលកំពុងតែធ្វើចរាចរណ៍គឺប្រភេទម៉ូតូកង់3ម៉ូតូរ៉ឺម៉ុកសណ្ដោងដឹកលក់បន្លែឬដឹកផ្លែឈើឡានធុនតូចឡានទេសចរណ៍ឡានធុនធំឡានដឹកទំនិញឡានកុងតឺន័ររថយន្តក្រុងកត្តារួមផ្សំទាំងអស់នេះព្រមទាំងការបាក់បោនៅលើដងផ្លូវដែលមិនសូវមានការគោរពច្បាប់ចរាចរណ៍ផងនោះបានបណ្ដាលធ្វើឲ្យការកកស្ទះចរាចរណ៍រាប់ម៉ោងនៅពេលខ្លះប៉ូលីសចរាចរណ៍បានជួយធ្វើចរាចរណ៍ឲ្យនៅពេលខ្លះប៉ូលីសតាមពុកនៃខណ្ឌនីមួយៗជួយសម្រួលចរាចរណ៍ឲ្យមានកត្តាមួយទៀតផងដែរគឺនៅពេលមានភ្លៀងធ្លាក់ខ្លាំងគេឃើញតែងតែមានលេខទឹកនៅតាមដងផ្លូវនៅតាមតំបន់មួយចំនួននៃផ្លូវជាតិលេខ4ធ្វើត្បិតតែមានប្រព័ន្ធលូទៅសាងសង់រួចហើយក្តីក៏ប៉ុន្តែវាហាក់បីដូចជាមិនបានជួយសម្រួលនៃលំហូរទឹកទៅបានទាន់នោះទេដែលធ្វើឲ្យមានការលិចលង់នៅតាមកន្លែងមួយចំនួនជាពិសេសចំណុចស្ពានអាកាសចំចៅបូរីញូថោនឬនៅមុខរោងចក្រទល់មុខសាលាក្តីខ្មែរក្រហមជាដើមភាពរអ៊ូរទាំនៃអ្នកធ្វើដំណើរតាមដងផ្លូវនេះបានរអ៊ូតគ្នាពីមាត់មួយទៅមាត់មួយទៀតពីបញ្ហាចរាចរណ៍នៅផ្លូវជាតិលេខ4នេះគឺថាស្ទះម្ដងរាប់ម៉ោងម្យ៉ាងវិញទៀតផ្លូវជាតិលេខ4នេះប្រព័ន្ធលូដែលសង់ហើយគឺនៅសល់ផ្លូវដែលជាប់នឹងប្រព័ន្ធលូมันបានចាក់បេតុងពង្រីកផ្លូវនោះទេហើយផ្លូវมันមានដាក់របាំងឬសួនច្បារខណ្ឌចែកផ្លូវនោះទេដែលធ្វើឲ្យអ្នកបើកបរគ្រប់ប្រភេទធ្វើចរាចរណ៍គ្មានសណ្ដាប់ធ្នាប់ដែលជាការរួមចំណែកមួយនៃការកកស្ទះចរាចរណ៍តាមរយៈបញ្ហាទាំងអស់នេះតើយើងត្រូវធ្វើដូចម្តេចដើម្បីឲ្យចរាចរណ៍មានភាពប្រសើរឡើងវិញសូមយើងទាំងអស់គ្នាព្យាយាមបើកបរដោយគោរពទៅតាមច្បាប់ចរាចរណ៍ផ្លូវគោកដែលមានស្រាប់គឺបើកបរប្រកាន់ស្ដាំបើកបរលើគន្លងផ្លូវឲ្យបានត្រឹមត្រូវទៅតាមប្រភេទយានជំនិះដែលបងប្អូនកំពុងប្រើប្រាស់កុំចែងគ្នាដោយគ្មានសណ្ដាប់ធ្នាប់រីឯបញ្ហាទឹកលិចលើដងផ្លូវពេលខ្លះគឺដោយសារតែការចោលសម្រាមពាសវាលពាសកាលដែលធ្វើឲ្យមានថង់ឬកៅស៊ូខាស្ទិកបិទមុខឬច្រកទឹកហូរចូលអណ្ដូងលូដែលធ្វើឲ្យទឹកហូរចូលមិនទាន់ទៅតាមលក្ខណៈធម្មជាតិរបស់វាដែលបណ្ដាលឲ្យមានការលិចផ្លូវខណៈពេលដែលទឹកភ្លៀងមានភ្លៀងរយៈពេលយូរនោះផងដែររីឯអ្នកលក់ដូរនៅតាមផ្សារដែលជាប់ដងផ្លូវជាតិលេខ4គួរតែព្យាយាមកុំលក់នៅលើដងផ្លូវដើម្បីឲ្យចរាចរណ៍បានធំទូលាយងាយស្រួលសម្រាប់អ្នកធ្វើដំណើរតាមដងផ្លូវទាំងអស់នេះវាជាការរួមចំណែកមួយផ្នែកដើម្បីឲ្យចរាចរណ៍នៅផ្លូវជាតិមួយនេះអាចកាត់បន្ថយការកកស្ទះញឹកញាប់ពេកសូមអរគុណសម្រាប់ការទស្សនានិងស្ដាប់ខ្ញុំអត្ថាធិប្បាយពីបញ្ហាចរាចរណ៍មួយនេះសូមជម្រាបលានិងសូមអរគុណ